suvan kuin A. Näin niin. Täytyy myös auttaa vielä. Mới tới vì vật này nhiều bài nó lươn bị thằng cao bật tê thằng khăn ông bật tê lâu dưới khăn ông bật tê sân bìm sân mấy nế thằng mà hạ bật tê nế mà anh phía bị bận đăng rồi bọc cái nạ bạc bì nó bật đăng vì ở rộng lê cái nạ bạc xung cố chiến tao là ca cà phù bìm sân mấy ឯមសាលមញ្ញគឺថាមានអ្នកមកសំភារខ្ញុំចាណាមកសួរគំនិតមកសួរខ្ញុំចាណាហើយខ្ញុំឆ្លើយខ្លីទេបាទខ្ញុំថា everything is possible ស្រុកខ្មែរស្អីក៏អាចទៅរួចដែរពីព្រោះស្រុកអត់ច្បាប់អត់មានច្បាប់តាមត្រូវឯសុំតួខ្ញុំនិយាយនេះកុំខឹងខ្ញុំតែយើងខឹងនឹងបំពេញគ្រប់កន្លែងពេលអល្អទេបាទខ្ញុំនិយាយតាមត្រូវបាទហេតុអីបានថាស្រងនោះអត់ច្បាប់ពូតុលាការនឹងតុលាការតេឡេបាទឥឡូវក៏ពូនឹងតេឡេទៀតដែរខ្ញុំប្រាប់មិនទេបញ្ជូនទៅត្រូវតែកាត់ហើយព្រោះស្អីណាក៏មេតវីឯណាឯណាសត្វតតិលហីកក៏អកគ្រប់គ្រាន់មកមកខ្មោចយកអីអាណាជឿអាឡូវចង់និយាយអីក៏លែងជឿដែរខ្មែរមិនងាយជឿគេទេអាលោកគេដល់ពេលលែងជឿដោយអាចាក់ថ្នាំហ្នឹងមនុស្សលែងទទួលថ្នាំអាចាក់ឈឺហើយចាក់លែងត្រូវហើយលែងយីមិនក៏លែងជឿដែរបាទវាក៏ហក់មិនត្រឹមត្រូវហើយអ្នកតែងឆាលខោនេះអាឆាលខោនេះឆាដល់ខ្លងក៏រក់ជាទីបំផុតសុំទោសបាទมันដែលឃើញគណៈបកពីណាក្រៅសេងសូមមកប្តឹងរំលាយគណៈបកមួយទៀតវាមិនដែលមានបាទបាទអ្នកទទួលធ្វើតាមគេនោះជ្រុលពេកបង្ហាញឲ្យលោកគោពេកអានេះគេស្លៀកខោវាក្រស៊ីលិកកូតណាហៃកូតណាបាទជ្រុលពេកហើយកពូលហ្នឹងខ្ញុំប្រាប់ថាកពូលតែទៅកាត់ហើយពីព្រោះកពូលហ្នឹងកពូលតៃលេដូចគ្នាហ្នឹងពួកខ្ញុំនៅក្នុងនោះខ្ញុំដឹងខ្ញុំធ្លាប់ធ្វើការជាមួយរដ្ឋាភិបាលនេះពី3អាណត្តិ3 4អាណត្តិសួរមានច្បាប់ត្រង់ណាមួយមកមកប្តឹងគេឲ្យកាត់ហើយក៏នៃមហាភ័យនេះទៀតมันបើបានសិក្សាឲ្យដឹងថាអីអត់ត្រឹមត្រូវទេសូមរំលាយប៉ាក់ហ្នឹងពួកខ្លួនឯងអ្នកឲ្យណែច្បាប់ប៉ាក់ទៅគេមិនក៏មើលថាអីអត់ទេប្តឹងគំលាយគេមិនកើតច្បាប់នឹងខ្ញុំឲ្យតាហើយមករំលាយគេមិនបាទតែខ្ញុំជឿថាទៅកពូលច្បាស់ជាទៅយ៉ាងហើយហើយជួបបាទលីលបែងក្តៅណាបាទបាទឥឡូវខ្ញុំសួរវិញសួរថាគណៈបកសង្គ្រោះជាតិជាគណៈបកមានអាណត្តិពីព្រោះគណៈបកសង្គរជាមានតំណែងរាជ55នាក់មានអាណត្តិ5ឆ្នាំដូច្នេះគណៈបកនេះមានអាណត្តិ5ឆ្នាំក្នុងពេលអាណត្តិ5ឆ្នាំនេះតាមរដ្ឋធម្មនុញ្ញគ្មានទីណាមកផ្ដាច់បាននេះអត់មានទេមិនមានទេអញ្ចឹងបានថា
អ្នកច្បាប់អ្នកស្អីក៏ដល់ប្រាប់ថាអូច្បាប់ប្រាប់និយាយទៅប្រាប់ថាមានតុលាការមានអ្នកមហាផ្ទៃអាចរំលាយស្នើរំលាយបាត់អត់អនុញ្ញាតបានធម្មនុញ្ញថាតំណាងរាស្ត្រជាប់ឆ្នោតអាណត្តិ5ឆ្នាំគណៈបកសង្គមជាតិគណៈបកមានអាណត្តិ5ឆ្នាំធ្វើមិនអត់ទៅរួចដែរចង់អ្នកឯងទៅធ្វើមិនក៏ធ្វើរួចដែរឥឡូវខ្ញុំសួរថាចប់អាចមានអីកើតមានឡើងខ្ញុំជឿថាកពូលត្រូវតែកាត់ហើយកពូលកាត់ផាច់គណៈបកសង្គ្រោះជាលីសភាទាំងមូលលីទាំងអស់ពីព្រោះសភាសាក្នុងរដ្ឋធម្មនុញ្ញសភាត្រូវមានសមាជិក123នាក់ដូច្នេះមានអាហារ68នាក់សភាអានសភាលីសភាលីរដ្ឋាភិបាលលំមកលីដូចគ្នាក៏នាំគ្នាលេងតែលបែងចឹងងំឲ្យបំពេញលេងតែបំពេញច្បាប់ញយញយពាក់ល្អទេបាទសុំទួយប្រកអោយស្រុកខ្មែរនេះហើយសុំឋានៈដឹកនាំយកពិចារណាណាកុំច្រឡំមួយដូចតាឮដល់ស្រេងនឹងមានបញ្ហាបាទក្នុងរវាងពីមុនដៃឆ្នាំនេះយើងត្រូវមានសម្ពាធគេខ្លាំងណាស់ឥឡូវជឿទេបងប្អូនឥឡូវសួរមើលអាណត្តិមួយអាណត្តិមាន5ឆ្នាំរដ្ឋធម្មនុញ្ញសង្គមជាតិជាគណៈបកមានអាណត្តិ5ឆ្នាំអត់ពីណាមកដូរបានទេគ្មានទេពីណាក៏បានអត់បានដែរដូរមិនបានពីព្រោះអាណត្តិនេះគឺប្រកួតជូនដោយជាប្រវត្តិគ្មានមានណាបានជាប្រវត្តិប្រកលឲ្យគ្មានណាដកបាននេះមិនដកមិនបានទេបាទដូច្នេះបើធ្វើអញ្ចឹងទៅចេះតែនាំនេះបំពេញទៅស្រុកខ្មែរយើងខ្ញុំថាលេងតែរបៀបហ្នឹងទៅអត់ស្រួលទេបាទហើយគេសួរខ្ញុំទៀតសួរចុះគណៈបកប្រជាជននឹងបដោយឲ្យតើធ្វើតែរបៀបហ្នឹងសួរតែអត់មានអ្នកចេះដឹងតែខ្ញុំប្រាប់ណាខ្ញុំស្គាល់គណៈបកប្រជាជនជាងពុហ៊ុនបិចហើយបងប្អូនគណៈបកខាងគណៈបកប្រជាធិបតេយ្យនាំគណៈបកណែប្រជាជនរំអានស្រ័យខ្ញុំច្រើនជាងពុហ៊ុនបិចខ្ញុំបានថាខ្ញុំនៅមានសមានចិត្តជាមួយគណៈបកប្រជាជនច្រើនណាស់យ៉ាងហោចណាស់ខ្ញុំមានមេភៈច្រើនណាស់សម័យហ្នឹងទោះបីខ្ញុំនិយាយយ៉ាងម៉េចក៏ដោយខ្ញុំនិយាយយ៉ាងម៉េចក៏ដោយពួកហ្នឹងមិនមួយចំនួនក៏មានមកខ្សឹបខ្សៀវតែលោកតានិយាយទៅខ្ញុំស្គាល់តាំងពីលើជំរាបស្គាល់តាំងពីលើមកដល់ណែនេះគណៈបកប្រជាជនមានបញ្ញវន្តហើយអ្នកចេះដឹងច្រើនណាស់ខ្ញុំមិនចង់និយាយចេញឈ្មោះទេខ្ញុំមានមិត្តភក្តិនៅក្នុងក្រសួងនឹងណែស្បាក់ហ្នឹងល្អៗច្រើនណាស់គេចេះដឹងច្រើនណាស់បាទសួរថាមិនកុំខាត់ខានថាខាត់មិនកើតខាត់អាកើតទេសម្ងៃហ្នឹងពីណាអត់ពីណាខាត់សម្ដែងយោសាបាទគឺលោកចង់បានអីលោកបានហ្នឹងពីព្រោះទម្លាប់លោកយ៉ាងលោកថារំលាយគណៈបកសង្គមជាតិត្រូវតែលាយតែចាប់តរទៅទៀតចាប់តរគណៈបកណែសមាជិកនៃសភារត់អស់លីងហើយមិនអស់លីងរត់អស់មួយចំនួនធំអាយរត់ទៅក្រៅច្រើនអត់ល្អទេមិនល្អទេធ្វើឲ្យរូបភាព
នយោបាយនៅស្រុកខ្មែររត់អាក្រក់ទៅអាក្រក់ទៅគឺរត់រត់តំណាងរាស្ត្ររត់ចោលស្រុកហ្នឹងមិនធម្មតាទេដូច្នេះយើងកំពុងតែលេងល្បែងគ្រោះថ្នាក់គ្រោះថ្នាក់ណាស់បាទឥឡូវហ្នឹងរួយខ្វាច់ផ្លេចគិតណាហើយមិនតាន់សម្រាប់ទេកពូលកពូលខាងបានអ្នកច្បាប់កំពូលត្រូវគិតខ្លួនឯងផងកុំចេះតែធ្វើអីសេះតែតាមតាមបញ្ជាដែរសុំទោសឲ្យបានចេះគិតផងចេះតែបដោយទៅបដោយទៅធ្វើចង់ណែបំពេញសុខចិត្តដេកយកតែកងខ្នះខ្លួនឯងដេកហ្នឹងឯងគួរបំពេញសោះមកពីគេសំពីតអីខ្មៅយកអីរំលាយគណៈបកមួយដែលមានអាណត្តិ5ឆ្នាំវាមិនដែលមានបាទហើយអាលីស្មានហើយអីអត់ជាលីដែរអាលីអារំលាយខ្លួនឯងដែរអាលីដែរបាទគណៈបកប្រជាជនក៏លីដែរតែគណៈបកសង្គមជាតិអាលីគណៈបកប្រជាជនលីដែរតាមច្បាប់ពីព្រោះសភាព្រោះណែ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 សភាត្រូវតែលីមករយមកផៃវិញណែមាន63ដែលសភាលីកណបាសង្គមនេះអាភិលីរដ្ឋាភិបាលលីដូចគ្នាអាហ្នឹងណាបើសិនជាកំពូលធ្វើអញ្ចឹងណាកុំភ្លេចតែមាន international law international lawyer មានណែណែណែមេធាវីអន្តរជាតិមានអង្គការអន្តរជាតិគេអាចបង្កទៅសួរថាបើអញ្ចឹងទៅយ៉ាងម៉េចយ៉ាងណាណាហោរដ្ឋាភិបាលมันស្រាប់ស្បាប់មានរដ្ឋាភិបាលណែបដិសន្ធមួយមកអង្គត្រីមជំនួយក៏កាត់ណាធូនណាបាទតែយើងធ្វើអីចង់តែខចង់បានខ្លួនឯងណាតោះយើងមើលមុខមើលក្រោយបាទធ្វើអីតែតែទៅបំពេញញយញយពេលហ្នឹងជាប់ជាប់ជួយឲ្យត្រូវទេណាដូច្នេះខ្ញុំថារឿងនេះមួយຕົកមករົບសិនប៉ុន្តែតាមទៅតុលាការកំពូលពិចារណាពិចារណាថ្នាក់ដឹកនាំកំពូលនឹងកំពូលនឹងគឺថាខ្ពស់ណាមកធ្វើរកកំផែលអញ្ចឹងទៅបដៅនឹងអត់កើតទេកុំបដៅឲ្យស្រុកយើងទៅធ្លាក់ដល់ដែនណា illegal government អីនឹងទៅអត់ឡោះឯងសុំបញ្ជាក់ម្ដងទៀតតាលោកតាឬរៃស្រីនិយាយនេះនាំនេះយកពិចារណាទៅបាទខ្ញុំនៅគណៈបព្វុនពេជ្រខ្ញុំទៅសេរីការចរណាទៅថ្នាក់ដឹកនាំគណៈបព្វុនពេជ្រមិនជឿខ្ញុំខ្ញុំមានចែកឯកសារចរណាឲ្យមិត្តភក្តិខ្ញុំតាំងពីណាពីណាមកប្រាប់ថាធ្វើម៉េចធ្វើម៉េចហើយខ្ញុំពីឆ្នាំ2000ណែ2002ខ្ញុំសរសេរបទតំណែងកងព្រះវាតើកាន់ធ្វើលរបៀបហ្នឹងគណៈបកហ្នឹងអលីអត់មានគណៈបកអត់មានណែកាអីទេ2002ខ្ញុំមានឯកសារខ្ញុំជូនឯកសារទៅមុតភ័ក្រច្រើនណាជំទាវគីរបស់អង្គក៏មានបែរណាមិនឲ្យច្រើនហើយមើលហើយខ្ញុំនិយាយម្ដងទៀតថាខ្ញុំមិនមែនត្រង់ងៀនទេប៉ុន្តែខ្ញុំមានការពិសោធន៍ចាស់ណាក្នុងហ
ហើយនិយាយនេះនិយាយក្នុងសមមាននៃចិត្តយ៉ាងស្មោះស្ម័គ្រចំពោះជាតិចំពោះបងប្អូនអស់ចំពោះតែអ្នកកំពុងតែប្រមាថច្បាប់អ្នកកំពុងតែអនុវត្តច្បាប់អ្នកកំពុងតែរងគ្រោះខ្ញុំជំរាបឲ្យទាំងអស់គ្នាអញ្ចឹងបាទថ្មីថ្មីនេះទៀតបងប្អូនត្រូវដឹងថាខាងអន្តរជាតិនោះដៅក៏គុកខ្មែរបរខ្មែរដែលនៅរស់នៅបរទេសនៅបរទេសអឺរ៉ុបអូស្ត្រាលីអាមេរិកបារាំងអាល្លឺម៉ង់សូម្បីកូរ៉េក៏មានធ្វើបាតកម្មដឹងឲ្យដោះលែងគណៈបាននៃលោកកម្មសុខាបាទគ្រប់កន្លែងសិលមួយថ្ងៃនេះលោកប្រធានសភាប្រធានខាងលោកប្រធានបរិសអព្រៃប្រធានប្រធានសភាខាងណែលោកយ៉ានម៉ាខេនគាត់មកពីខាងណែសាធារណៈជាមួយនៅត្រុំហួយហើយនឹងលោកយ៉ានបឺដិនខាងកាប្រសិទ្ធិខាងណែប្រជាធិបតេយ្យរួមគ្នាធ្វើសេចក្តីសម្ដែងមួយធ្ងន់ជាទីប្រព័ន្ធវា8នៅដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាដាក់គំនាបថាឲ្យដោះលែងដាច់ខាតបើអត់លែងបើមិនលែងទេហ្នឹងនឹងកាត់នឹងស្នើទៅរដ្ឋាភិបាលកាត់ជំនួយកាត់ណែដាក់សម្ពាធសេដ្ឋកិច្ចឡើងឡើងលោក Allen Wendell ខាងសភាអានឹងខាងណែ Macken ជាមួយ Burden ហ្នឹងខាងសភាជាន់ខ្ពស់ហៅ Senate ណែលោកណែ Allen នេះគឺគេហៅថា Congressman វា2 Human Rights Watch Global Witness អង្គការអន្តរជាតិជាច្រើនឥឡូវយ៉ាងម៉ាខេនេះកំពុងតែជំរុញឲ្យអ្នកត្រង់ហ្នឹងយកណែសន្និសីទកុងប៉ារីឆ្នាំថ្ងៃទី23ដុល្លារនេះយកមកពីព្រោះអាមេរិកនេះសញ្ញាក្នុងហ្នឹងដែរហើយសុំជំរាបណាបណ្ឌិតខ្មែរស្រុកខ្មែរគេការបង្កើតបណ្ឌិតលើកើច្រើនណាបាទមានបណ្ឌិតខ្លះថាហោនិស្សិតសន្និសីទកុងប៉ារីងាប់អរហើយតាស្តាសនសិទ្ធអន្តរជាតិណាដូចសនសិទ្ធជាណែវ54អីអត់ដែលអាសនសិទ្ធអន្តរជាតិក៏មានសពលភាពជាតិរ៉ាអត់បាត់ទេកុំចេះតែនាំលើបំពេញចុះបំពេញហើយម្យ៉ាងទៀតហើយកុំចេះថាអាងអូស្រុកខ្មែរអត់តែអត់មានឈឺក្បាលវល់មុខជាមួយនឹងអន្តសម្ពាធអន្តរជាតិទេទៅខ្ញុំសុំជំរាបម្ដងទៀតអាងចិនធួនពេកណាស្រុកខ្មែរអាងចិន3 4ដងឯងខ្ញុំនិយាយច្រើនដងទៀតដែរហើយសុំម្ដងទៀតតែខ្ញុំឮលោកស្រីនេះឈាមចិន 100% អត់ខ្មែរមកតក់នេះបាទកើតមកទៅនៅស្រុកចិនណាអាយុ4 5ឆ្នាំបានមកវិញបាទហើយมันគួរហេតុអីបានជាលឺលោកស្រីចិនសំតរស៊ីដូចគេដូចឯងទៅមកធ្វើអីវិប្រុសខ្ញុំជឿខ្ញុំនេះជឿណាស់ជឿអូខ្ញុំជឿបរមីណា
ខ្ញុំលឺឲ្យស្រេងឯងកើតមកក្នុងអំណាចពួកម្ដាយចិនមែនក៏ប៉ុន្តែខ្ញុំឈាមខ្ញុំពីជាតិមុនឈាមខ្មែរណែព្រះអង្គអន្តរទេវីព្រះអង្គអន្តរទេវីធ្លាប់ខ្ញុំធ្លាប់ណែណែតាមណែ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 ម្ចាស់ក្រិននារីដែលលោកយើងមកព្រះអង្គអន្តរទេវីខ្ញុំជឿខ្ញុំជឿបរមីចូលមកប្រាប់ខ្ញុំប្រាប់តាជាតិមុនយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចបាទខ្ញុំដឹងខ្លួនខ្ញុំហើយខ្ញុំដឹងជាតិខ្ញុំយ៉ាងម៉េចទៀតអញ្ចឹងបាទខ្ញុំថាខ្ញុំជាតិខ្មែរខ្ញុំអ្នកខ្ញុំធ្លាប់ដឹកនាំជាតិមុនមុនខ្ញុំធ្លាប់ដឹកនាំស្រុកខ្មែរដូចគ្នាឥឡូវនេះនាំគ្នាថាហោ no problem ខ្មែររឿងខ្មែរខ្មែរណែចិនណាខ្មែរយើងជាមួយនឹងចិនចាញ់ចិនមួយកូរ៉េខាងជើងនេះគឹមចង្អុននេះឥឡូវគេដាក់សម្ពាធឲ្យចិនពេកទៅចិនកាត់ដាក់សម្ពាធនៃសេដ្ឋកិច្ចទៅកូរ៉េខាងជើងគេរោស៊ីគេមិនគិតថាស្រុកនឹងកាន់ជើងយកមករោទេនយោបាយនៃសេដ្ឋកិច្ចគេមើលទៅឃើញអ្នកស្រុកនឹងអត់កើតហើយគេលែងចោលហើយជាវិស័យផុតនឹងអាទ្រឹស្ដីកុំនេះតែប្រើលែងកើតហើយចោលអត់ឬមកទុកគេដូចជាទៅធ្វើម៉េចចុះបើសិនជាគេដាក់សម្ពាធសេដ្ឋកិច្ចមកប្រៀបថាលែងចេញលែងឲ្យចេញបងប្អូនណាកូនចៅចៅនេះនៅរោងចក្រនេះ70,000នាក់ហើយមិនមែនតែប៉ុណ្្នឹងទេណានៅរោងចក្រទេចុះស្អីស្អីទីអានាំចេញឲ្យចេញមិនមែនជាប់តែរោងចក្រណាមនុស្សវល់លៀននេះជាប់ទៅពីនេះដោយសារការដឹកនាំការធ្វើមិនបានល្អនៃរដ្ឋាភិបាលសូត្ររដ្ឋាភិបាលមានបញ្ហាទេមានបញ្ហាទេបាទវាជាមិនផុតទេបងប្អូនជាមិនផុតទេតែអន្តរជាតិនិយាយចឹងជាមិនផុតទេសូមលោកអើយសូមអ្នកនាំពាក្យអ្នកនាំសម្ដីនេះលោកឯងលោកខ្ញុំសោកស្ដាយដែរសិននៅសិនពួកមកវាអាមេរិកផងមកធ្វើរកភែលអីចឹងមកនិយាយអីសិនណូ problem អីឯងនៅសិនប៉ុណ្ណឹងម្ដងពួកនោះទៅអាមេរិកនឹងមានរៀនសូត្រអត់ផងឬលេសឯង master ណាពីសហរដ្ឋអាមេរិកបានរៀនមហាវិទ្យាល័យឯងមិនតែមកឡើយតាំងពីឆ្នាំ60ផ្លាយនោះតាំងពីអ្នកខ្លះមិនទាន់កើតនោះបាទនិយាយចុះនិយាយឡើងហ្នឹងណាខ្ញុំថាមកជួបបាយតាមួយគាត់បទុនអេយ៉ាបត់ទាំងអត់ចំណេញទេហេតុអីបានជាយើងងំនៅលេងភ្លើងណែចាក់សាំងចាក់សាំងនៅនៅជួបប្រៃជួបប្រៃជាហេយកំពុងចាក់សាំងឆេះអត់ចំណេញទេប្រាប់ថាមិនចំណេញណែខាទាំងអស់គ្នានឹងខ្មែរទាំងអស់គ្នានឹងអត់ចំណេញទាំងអស់នឹងតាលឺលែងស្រីដូចគ្នាដេលែងស្រួលឥឡូវលែងដេលែងស្រួលឥឡូវនេះអត់ដល់អត់ដេលោទេអត់ស្រួលទេហើយខ្ញុំមិនចេះទៀតក្តៅណាធ្វើការតាំងពីសក់ខ្មៅដល់សក់សឥឡូវធ្វើការតាំងពីសក់សដល់សក់ខ្មៅវិញសក់ខ្ញុំខ្មៅពាក់កដាលវិញហើយមកធ្វើការតាំងពីសក់ខ្មៅដល់សក់សហើយសនឹងសដូចសំឡេងអញ្ចឹងអូខ្ញុំ
បាច់ណាលោកស្បាមសក់អសឥឡូវមកលេងមិននឹងលើកើយ៉ាងម៉េចមកលេងខ្មៅអស់ជាតិពាក់កណ្ដាលវិញអឺវាឡប់សតេយ៉ាងដែរសុំបិដាខូអាសក់ខ្ញុំអូវាលើកើដែរគេសក់គេសក់គេមានអសឲ្យមិនសល់រហូតឯងនេះមកសឲ្យមកឡើងខ្មៅវិញមកត្រឡប់មកយើងវិញអានេះគាត់ឥឡូវត្រូវធ្វើម៉េចស្ថានការស្រុកខ្មែរនេះតែឥឡូវត្រូវមកមានអាជ្ញាកណ្ដាលយ៉ាងជាន់ខ្ពស់មួយមកដោះស្រាយខ្ញុំនិយាយតែស្ថាប័នហើយប៉ុន្តែត្រូវតែមានអាជ្ញាកណ្ដាលមួយអាជ្ញាកណ្ដាលនឹងត្រូវឲ្យទាំងអស់គ្នាត្រូវគេតែឲ្យអញសុខចិត្តមែនតែមិនសុខចិត្តចោះចាញ់ឯងសុខចិត្តតែអូខេសុខចិត្តគឺត្រូវនិយាយគ្នា The only way to solve the Cambodian problem មកជួបជាមួយគាត់ដែលដោះស្រាយបញ្ហាខ្មែរត្រូវអង្គុយនិយាយគ្នាហើយស្រុកខ្មែរនេះកុំអាងពីណាអានោះយើងមានសពលភាពនឹងរៀបចំប្រទេសជាតិយើងតែស្រុកខ្មែរនៅមានច្រកដោះស្រាយច្រើនណាខ្ញុំថាប្រាក់ខែគ្រូបង្រៀនយូរយូរទៅគ្រូបង្រៀនសងប្រាក់ខែ2លានលោកហើយលោក2លាន500ដុល្លារសូមជម្រាបថាស្រុកខ្មែរពីដើមមកប្រូវីសកលាប្រាក់ខែបំណែណែណែមើល5ដុល្លារអោ500ដុល្លារប្រហែលម្ដង500ដុល្លារពីរំលឹង500ដុល្លារស្រុកខ្មែរពីដើមគាត់ណាប្រូសឺចេញមកហ្នឹងប្រាក់ខែរាប់500ដុល្លារបានពីរំលឹង500ដុល្លារបានមិនបាន 5G ផងបាទប្រូសឺប្រាក់ខែ3 4ដុល្លារ4 5ដុល្លារដូចគ្នាយូរទៅអាថយទៅថយទៅអាហាបាទប្រាក់ខែពីដើមគ្រូបង្រៀនឯខ្លាំងណាស់បានថាចេះទៅថ្ងៃនេះប្រហែលជាថ្ងៃចុងក្រោយពីព្រោះខ្ញុំមើលដល់ឃើញថាក្នុង2ខែនេះត្រូវតែមានសម្ពាធនយោបាយមួយមកឥឡូវមានហើយឥឡូវហ្នឹងហើយតែចេញមកយើងដល់ស្រ័យយ៉ាងម៉េចបាទដូច្នេះថាមុននឹងឲ្យទៅយឺតពេលពេកហ្នឹងគួរនិយាយគ្នាទៅហើយខ្ញុំជម្រាបបងប្អូនហើយនិយាយនេះនិយាយតាមបីទាំងអស់គ្នាថ្លឹងខ្លួនឯងទៅអីសួរតែឯងខ្លាចគេចាប់ឯងហ្នឹងទៅចាប់ខ្ញុំបានប្រយោជន៍អីហើយខ្ញុំមនុស្សមួយដែលអត់មានប្រពួយខ្ញុំធ្លាប់ធ្វើជាមួយណែរត់ថាបានមកចាប់ខ្ញុំមិនប៉ុន្តែខ្ញុំនោះមិនអត់មានពឹសពុលខ្ញុំនោះគាត់តែប្រាប់នៅការពិតមកជូនដល់អស់គ្នាពិចារណាតែប៉ុណ្្នឹងតាអីខ្ញុំមានខ្លាយខ្ញុំមានធ្វើអីខុសខ្ញុំមានពឹសពុលណាទៅធ្វើអីមនុស្សដើមមកឲ្យតែមួយថ្ងៃមួយថ្ងៃឲ្យតែគេថាឲ្យឆ្លងរួយមួយថ្ងៃយកសុបាយចិត្តទៅបានណាប៉ុន្តែចេះមុននឹងប្រចាំនឹងថាណាំបងប្អូនអ្នកអ្នកដឹកនាំថ្នាក់ដឹកនាំអ្នកតាធ្វើឲ្យភាពនយោបាយនេះក្តៅទៅណាខ្លោយហើយបានកុំត្រឡប់មកវិញបាន
ហើយលួនិយាយលួអីលួខ្វះអនុខាតឬក៏លួលុនយ៉ាងម៉េចក៏ដោយគេថាទុកតានេះជាលោកតាជូនព័ត៌មានអរគុណម្ដងទៀតអូថ្ងៃមុនទៅធ្វើសវត្តោតានេះនិយាយថ្ងៃមុនទៅគេថាមានអ្នកទីទានច្រើនណាស់ទីទានណាស់ខ្ញុំបានចេះទីទានព្រះមហាសត្វតែអត់ទេខ្ញុំនិយាយតែតាមគេនិយាយមកមិនខ្ញុំនិយាយចឹងតាខ្ញុំមានទៅទីទានណាខ្ញុំបង្ហើស្ដាច់ដែរខ្ញុំជំរាបស្រុកខ្មែរនេះស្រុកខ្មែរនេះអ្នកបង្រើស្ដាច់យូរជាងគេឬតែស្រេងពួកយូរស្អែយូរអាយុយូរជួយជាងគេតាំងពីកំភ្លើងឈើរហូតមកដល់ឥឡូវនេះដាច់ព្រះអង្គនៃនៃកាលសម្ដេចអូវយើងនៅទល់ដែរនេះនៅអន្តរជាតិនេះខ្ញុំទាំងហែលោកមួយត្រង់ណានទៅអង្គការសហជាតិជាតិទៅជួបណាណាទាំងអស់សម្ដេចកងព្រះនេះអីសម្ដេចកងព្រះខ្ញុំនិយាយសម្ដេចក្រមព្រះទល់ដែរខ្ញុំនិយាយរឿងសម្ដេចក្រមព្រះទល់ដែរពួកសម្ដេចក្រមព្រះទល់ដែរលោកមានវិរៈភាពខ្លាំងណាស់អាហ្នឹងខ្ញុំនិយាយតែខ្ញុំនិយាយសម្ដេចកងព្រះខ្ញុំនិយាយរឿងសម្ដេចកំប្រះតើខ្ញុំអត់និយាយរឿងស្ដេចកំប្រះឥឡូវទេបាទខ្ញុំនឹងប្រះងាប្រះនេះប្រះផ្សេងប្រះមុនប្រះផ្សេងបាទខ្ញុំនិយាយរឿងកុប្រាំពីដើមដែរតើណាសួរលោកខ្ញុំតាំងថ្ងៃលោកតើខ្លះតើណាខ្លះតើណាខ្លះហើយកៅកាលវាអង្គអត់លុយក៏រកកន្លែងខ្លះមានដែរដីលើសឡុងផងដែរផ្ទះណាំដីនឹងសឡុងដែរអីអីបាទដូច្នេះចេះម្ដងទៀតមកជួបបាយតែមួយគត់គួយនិយាយគ្នាបាទហេតុអីបានជាងកាលពីយើងច្បាំងគ្នាណាខ្ញុំធ្លាប់ច្បាំងបាញ់ក្នុងសមរភូមិជាមួយណែណែតាហ៊ានលោកសម្ដេចយូហ៊ុនសែនដាក់គ្នានៅគោកមូនតលេសបាទថ្មពួកលាក់នឹងលាក់គោកមូនអីច្រើនណាធ្លាប់យើងធ្លាប់ប្រហារគ្នាក្នុងសមរភូមិមកកូចេះនិយាយគ្នាបានហើយខ្ញុំលឺលោកស្រីមកធ្វើការជាមួយលោក5 10ឆ្នាំតកើតហើយអត់ដែរមានតំណោះអីទៀតហេតុអីបានឥឡូវហ្នឹងអត់ទាន់មានជាបាញ់មានទាន់មានបាញ់គ្នាណាក៏និយាយគ្នាកើតបាទដូចនេះសុំម្ដងទៀតបាទម្ដងទៀតថាចេះបនស្រន់ឥឡូវខ្ញុំអត់ដឹងទេខ្ញុំចេះបនរយយប់បនស្រន់ឲ្យវត្ថុស័ក្តិសិទ្ធិទៅជួដំដិនបានព្រះសិអាមេត្រីអីទាំងអស់ហ្នឹងមកជួយដោះស្រាយប្រទេសជាតិយើងបានជាមកចម្រើនទៅអនាគតសូមអរគុណសូមជម្រាបលា
រូបអ្នកទៀតហើអោកុលបុត្រអើយតាអ្នកភ្លេចហើឬពុនសាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងកាន់តាមិនដឹកលើជាតិនឹងផ្កាពេលលីដល់ហើយបើយើងកាន់តាមិនដឹកលើជាតិនឹងផ្កាសាយដល់យើងរឹងរឿងអង្គខាងខាងដោយជាតិយើងសាមគ្គីសាយវដាយើងរុងរឿងអង្គតកានកានដោយជីវយើងសាមគ្គីកុំមើលមំណាំគ្នាយើងត្រូវកាពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី